Pung Cham, Pung Tai Bad Rong Cru, the Tuck Jum Nun Ho Chol Krong, Api Bal Kite, Nung Muntray, same same tiết, Pung Tai và Miên Nhất, Bad Rong Ca Chui, Sung Cru Porot, Nghĩa Tơ Lục Song Ca Kite, Bad Trâu Ban, Bad Linh là Bài Sĩ Song, Nung Bad Net Duck Jun Chu Kosh Bab, Yo Ike Sa, Dai Bad Ban Pilok, Yo Tứ, Bom Pin. Bấm pía rứa có bạt cầm riêng cầm hái đầm bay múc robot tôi chở đất robot luôn bạt bạt támประพบពីមន្ត្រីក្នុងស្នងការដ្ឋាននគរបាលខេត្តកំពង់ចាមបានផ្ដល់ឲ្យអ្នកសារព័ត៌មានយើងដឹងថាមានឈ្មួញម្នាក់ឈ្មោះញហៅផលដែលធ្លាប់បើកសង្វៀនបញ្ជុលមន់ជាច្រើនកន្លែងនិងជាអ្នកដឹកឈើដឹកជញ្ជូនឈើនៅខេត្តក្រចេះបាទចូលមកខេត្តកំពង់ចាមបានយកលោកឧត្តមសេនីយ៍ទូអែមកុសលធ្វើជាខ្នងបង្អែកយ៉ាងរឹងមាំប្រភពដដែលបានឲ្យដឹងថាមួយរយៈកន្លងទៅនេះលោកញហៅផលបានអួតអាងពីរឿងដែលខ្លួនបាទយកកាដូជាច្រើនទៅជូនលោកអែមកុសលបាទមើលមានអីប្រកែកលោកស្នងការបាទជាញឹកញាប់ហើយបញ្ជាក់ថាខ្លួនជាប្អូនធររបស់ស្នងការបាទខេត្តកំពង់ចាមអែមសុផលរូបនេះទៀតផងដូច្នេះហើយទើបលោកញហៅផលនេះអាចបើកសង្វៀនបញ្ជុលមន់ក្នុងទឹកដីនៃខេត្តកំពង់ចាមបានយ៉ាងរលូនហើយក៏បាទអាចធ្វើសកម្មភាពដឹកឈើពីខេត្តនានាជាពិសេសខេត្តកញ្ចេះចូលមកទឹកដីខេត្តកំពង់ចាមបានយ៉ាងក្រអឺតក្រទមផងដែរប្រភពពីមន្ត្រីនៅក្នុងស្នងការដ្ឋាននគរបាលដដែលបានបន្ថែមទៀតថាឈ្មោះញហៅផលតែងធ្វើសកម្មភាពដឹកជញ្ជូនឈើសុក្រំនិងឈើប្រភេទលេខ1លេខ2ដោយបង្កប់តាមទូកបាទទឹកដឹកគ្រោះបាទនេះជាប្រធ្នូមួយឲ្យមេព្រៃណាបើសិនជាបានប្រយោជន៍ចាប់ទៅហើយបានប្រយោជន៍សងំទៀតណាបាទដោយបង្កប់តាមទូកដឹកគ្រោះដឹកអាចដីអាចផ្កាយបាទពីខេត្តក្រចេះមកចែកចាយនៅក្នុងបាទឃុំផ្ទះកណ្ដាលស្រុកស្រីសន្ធរខេត្តកំពង់ចាមដោយគ្មានមន្ត្រីរដ្ឋបាលព្រៃឈើឬសមត្ថកិច្ចពាក់ព័ន្ធណាបង្ក្រាបបានឡើយសកម្មភាពបោះឈ្មោះញហៅផលត្រូវបានគេដឹងថាមានលោកអែមកុសលដែលជាស្នងការនគរបាលខេត្តកំពង់ចាមបាទជាអ្នកនៅពីខាងក្រោយខ្នងទើបបុគ្គលនេះក្រអឺតក្រទមធ្វើអ្វីៗបានទាំងអស់ក្នុងមុខរបរខុសច្បាប់ករណីពាក់ព័ន្ធនឹងបញ្ហានេះប្រភពដដែលបានដឹងថាក្នុងមួយខែបាទលោកញហៅផលតែងតែដឹកឈើតាមទូកបាទពីក្រចេះមកកំពង់ចាមពី3ទៅ4ជើងពីខេត្តបាទដោយបង្កប់ក្រោមទូកគ្រោះអាចផ្កាយបាទនឹងគ្រោះបាទដឹកសាច់បាទដោយមានខ្នងបង្អែកចាំការពាររឹងមាំដូចនេះពាក់ព័ន្ធនឹងបញ្ហានេះផងដែរបាទលោកអែមកុសលស្នងការនគរបាលខេត្តកំពង់ចាមបាទអ្វីដែលមន្ត្រីមួយចំនួនលើកឡើងថាមិនហ៊ានប៉ះពាល់លោកញឬក៏លោកផលនេះបាទដែលមហាល្បីខាងបើកលបែងខុសច្បាប់បាទបើកសង្វៀងមន់រកស៊ីដឹកឈើបាទបុរាណដែលបកគលនេះបាទយកឈ្មោះលោកអែមកុសលមកកាងពីមុខជានិច្ចបាទហើយទន្ទិញដាក់ជាប់ទៅប្រាប់មន្ត្រីពាក់ព័ន្ធបាទដើម្បីការពារផលប្រយោជន៍របស់ខ្លួនប្រការខាងលើនេះបាទយើងក៏មិនដឹងថាលោកស្នងការអែមកុសលមានជាប់ពាក់ព័ន្ធបាទក្នុងការនៅពីក្រោយខ្នងឈ្មោះញហៅផលនេះដែរឬក៏ទេដែរដោយសារតែយើងមិនទាន់មានប្រភពបាទណាមួយបញ្ជាក់ឲ្យបានច្បាស់ពីបាទអ្នកដែលស្និទ្ធរបស់លោកស្នងការរូបនេះព្រោះយើងបានតែបាទព័ត៌មានពី nè đại thừa ca nô nông song ca là than bạt chỉ một tay đôi khi hai và hai chỉ lô cất tha chân bạt trinh bạt rất lục lục nhỏ bạt bạt trinh nhất trinh rất lục nhỏ hào pho lần pê cầm đắng tiếp tục ly riêng ní ói xa thiền lại chốn bạt đắng cả đôi chiếc cá đắt mà đấy bạt phải nhẹ mà đấy bạn lúc em có sót non ca ở lúc bạn chìp phong đại ta tớ bạn lúc và con chia